ព្រឹកថ្ងៃអាទិត្យទី25ចុងខែកញ្ញានេះលោកខឹមវាសនាបានចូលរួមធ្វើជាវាគ្មិនក្នុងវេទិកាជួបជុំសមាជិកនិងអ្នកគាំទ្រគណៈបកដែលបានប្រារព្ធធ្វើនៅទីស្នាក់ការថ្មីរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យប្រចាំខេត្តសៀមរាបស្ថិតនៅក្នុងភូមិត្រពាំងសេះសង្កាត់គោកចកក្រុងសៀមរាបខេត្តសៀមរាបនៅខាងក្រោយវត្តថ្មីហៅវត្តក្បាលខ្មោចចម្ងាយប្រមាណ400ម៉ែត្រនៅក្នុងចំណាប់អារម្មណ៍ដំបូងរបស់ខ្លួនលោកខឹមវាសនាបានថ្លែងនៅចំពោះមុខអ្នកគាំទ្រប្រមាណ700នាក់ថាគណៈបកសង្គ្រោះជាតិដំបងដៃគឺដាវភូតកុហកប្រជាពលរដ្ឋថាមើលមិនឃើញគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទេតែមកដល់បច្ចុប្បន្នចលនាបដិវត្តន៍ផ្នត់គំនិតមួយនេះកាន់តែធំឡើងធំឡើងមានប្រជាពលរដ្ឋចូលរួមកាន់តែច្រើនទៅច្រើនទៅធ្វើឲ្យគណៈបកសង្គ្រោះជាតិភូតកុហកប្រជាពលរដ្ឋលែងបានដូច្នេះគឺមានតែភូតកុហកខ្លួនឯងដើម្បីលួងចិត្តប៉ុណ្ណោះវាប្រៀបដូចជាយកដៃបិទភ្នែកខ្លួនឯងថាមើលមិនឃើញគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលជាដៃគូប្រគួតប្រជែងរបស់ខ្លួនទេតែម្នាក់ឯងទេបងប្អូនណាខ្ញុំចេញមកពីសំនឹងស៊ីតែម្នាក់ឯងណាហេតុអីមិនខ្ញុំហ៊ានមកពេលព្រោះខ្ញុំយល់ថានេះគឺជាផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាមកដល់ថ្ងៃនេះបងប្អូនណាខ្ញុំឃើញពួកអ្នកប្រឆាំងជាមួយនឹងការពិតណាដំបងដៃវាដើរភូតគេកុំជឿអាគណៈបកមួយហ្នឹងវាបោកទេអាគណៈបកមួយហ្នឹងដោយកុំមុនីគណៈបកមួយហ្នឹងអាយ៉ងហើយវាធ្វើអីមិនកើតទេមុនដំបងវាដើរភូតគេណាដល់ពេលយើងកាន់តែច្រើនទៅច្រើនទៅឥឡូវវាភូតខ្លួនឯងបងប្អូនណាគួរឲ្យអាសូរមនុស្សភូតខ្លួនឯងគួរឲ្យអាសូរណាបងប្អូនដូចស្រីម្នាក់វាបែកចិត្តសង្សារបែកចិត្តដល់សង្សារបែកចិត្តបបាក់ចិត្តខ្លាំងណាបងប្អូនបបាក់ចិត្តខ្លាំងដើម្បីលួងចិត្តខ្លួនឯងចូលបាទៅរំទៅច្រៀងដើម្បីបន្លប់អារម្មណ៍ខ្លួនឯងពេលទៅរំគេសើចគ្រប់គ្នានាងក៏ខំសើចរំចុះរំឡើងរំចុះរំឡើងសើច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 យូរស្រក់ទឹកភ្នែកចេះតែរំចេះតែខំប្រឹងធ្វើសើចចុះសើចឡើងទឹកភ្នែកហូរហូរភូតខ្លួនឯងអត់បានពេលព្រោះខ្លួនឯងដឹងច្បាស់ថាខ្លួនឯងកំពុងតែធ្វើរឿងដើម្បីភូតខ្លួនឯងអាសង្គ្រប់ជាតិសំងាយវាធ្វើអញ្ចឹងបងប្អូនអើតំពន់ដើម្បីប្រជាធិបតេយ្យនឹងបានការអីខ្ញុំថាឲ្យឯងលែងភូតគេហើយហើយចាប់ផ្ដើមភូតខ្លួនឯងហើយបងប្អូនគួរឲ្យអាសូរប៉ុណ្ណាបងប្អូនមនុស្សវាគួរតែទៅភូតគេអានេះលែងភូតគេភូតខ្លួនឯងដើម្បីឲ្យបានអញ្ញឹមបន្តិចភូតថាសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហ្នឹងអត់បានការទេគេសម្ភាសស្ត្រីឆ្នើមរបស់គណៈបកសង្គ្រោះជាតិប្រហែលថ្ងៃមុនហ្នឹងមួយថ្ងៃពីរថ្ងៃមុនហ្នឹងគេសួរថាតើនៅខេត្តសៀមរាបហ្នឹងមានគណៈបកប្រហែលគេថាមាន3ទី1គណៈបកប្រជាជនទី2គណៈបកសង្គ្រោះជាតិនិងទី3គណៈបកនរោត្តមរណរដ្ឋសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវាថាអត់ឃើញម្លងពីរផ្ទះសោះនេះម្លងពីរផ្ទះសោះវាភូតពីណាបងប្អូនវាភូតពីណាវាភូតខ្លួនឯងវាឡើងភូតគេភូតខ្លួនឯងដើម្បីឲ្យបានសុខចិត្តបន្តិចបងប្អូនគួរអសូរដែរបងប្អូនចាំណាមើលបើភូតគេមិនអីតែអាភូតខ្លួនឯងដើម្បីឲ្យសុខចិត្តបន្តិចខ្ញុំមើលតែកែភ្នែកវាខ្ញុំថាងាប់បាទវាគួរតែទៅភូតគេអានេះលេភូតខ្លួនឯងដើម្បីឲ្យបានសុខចិត្តបន្តិចអូយគួរឲ្យអសូរណាស់បងប្អូននឹងជាឧទាហរណ៍មួយយ៉ាងច្បាស់ដែលព្រះសម្មាសម្ពុទ្ធលោកសម្ដែងថាកុំកាន់ធัวប្រមាទឃើញកតិចភ្លើង
យោអាកតិចភ្លើងហ្នឹងវាមិនដាល់ជាហេតុនាំឲ្យឆេះផ្ទះទេអ្នកចាញ់ពីគណៈបកសំនឹងស៊ីច្រើនហើយគេថាចាញ់តែដឹងងាប់ហ่ะចាញ់តែដឹងងាប់ហ่ะអត់គិតអំពីរឿងយុត្តិធម៌ឬអយុត្តិធម៌ទៅលើមនុស្សដែលចាញ់ហ៎គេគិតតែថាគណៈបកសំនឹងស៊ីធំសំនឹងស៊ីល្បីកឹមសខាល្បីអាអ្នកចាញ់ទៅយុត្តិធម៌ក៏ដោយអយុត្តិធម៌ក៏ដោយគេមិនខ្វល់ទេគេថាឲ្យតែសំនឹងស៊ីថាអាពុននឹងក្បត់សមាជិកនៅតាមភូមិតាមឃុំគេដើរនិយាយថាអានឹងវាក្បត់គឺដឹងតែនឹងងាប់ហ្មងកុំទៅខ្វល់ថាអ្វីដែលយើងធ្វើទៅលើវានឹងយុត្តិធម៌ឬអយុត្តិធម៌កុំបាច់ខ្វល់ពីព្រោះគណៈបកសង្គ្រោះជាតិយើងធំថាអាណាមិចគឺអានឹងងាប់ហ៎បពុតលោកសំដែងថាម៉េចទេអ្នកណាកាន់ធម៌ប្រមាថអ្នកនឹងកាន់ធម៌វិនិច្ឆ័យធម៌ប្រមាថជាធម៌នាំទៅដល់សេចក្តីវិនិច្ឆ័យអានេះឃើញឈើពឹកដាក់ក្តិតអង្គុយខ្ញុំចាញ់មកដបងដៃគេថាអូកុំទៅខ្វល់កុំទៅខ្វល់ឲ្យតែយើងចោទថាអានឹងអាយ៉ងរបស់ហ៊ុនសែនគឺដឹងតែនឹងងាប់ខ្ញុំថានោះកាន់ធေါ်ប្រមាថហើយតើខ្ញុំច្បាស់ណាស់បងប្អូនច្បាស់ណាស់ច្បាស់ពីខ្លួនឯងខ្ញុំដឹងក្នុងចិត្តរបស់ខ្ញុំថាខ្ញុំធ្វើនេះឥតមានដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនទេមានតែទៅគៀងជន់រងគ្រោះដែលត្រូវបានគេធ្វើបាបដែលត្រូវបានគេបោកពីយូរមកហើយឲ្យគាត់ចេះចូលរួមគ្នាដើម្បីធ្វើប្រយោជន៍ដើម្បីផលប្រយោជន៍របស់ពួកគេទាំងអស់គ្នាខ្ញុំមានតែការលះបង់ខ្ញុំមានតែការខាតខ្ញុំថាចាំមើលអាណាមកទុបសេចក្តីពិតហ្នឹងទីបំផុតហែងត្រូវតែលាយខ្លួនអញ្ចឹងបានឃើញមនុស្សវាយខ្ញុំខ្ញុំថាវាយទៅហើយប្រឹងវាយទៅវាយតតែលាយខ្លួនហែងទៅឥឡូវបងប្អូនឃើញហើយសេចក្តីពិតកំពុងតែអង្កលទៅមុខស្នាក់ការយើងរៀបកៅអីប្រមាណក៏នៅសល់តែនឹងឈរដដែលលេងសើចមិនបានសេចក្តីពិតណាបងប្អូនសេចក្តីពិតណាស្នាក់ការរបស់យើងម្លងតាពីផ្ទះវាថាមើលអត់ឃើញពូតពីណាមិនពូតពូតខ្លួនឯងអញមើលទៅមហាសែនសំណោះដល់លេងពូតពីណាពូតខ្លួនឯងបងប្អូនណាធ្វើឲ្យកើតអច្ឆរិយៈមួយនៅលើទឹកដីអង្គរគេថាធ្វើនយោបាយទាល់ល្បីឈ្មោះទាល់តែកូនស្ដាច់ទាល់តែមានលុយទាល់តែមានអំណាចខ្ញុំថាមិនបាច់ទេគ្រាន់តែទៅគៀងជន់រងគ្រោះឲ្យធ្វើចលនាមួយដើម្បីប្រយោជន៍របស់ពួកយើងទាំងអស់គ្នាមិនចាំបាច់កូនស្ដាច់ទេមិនចាំបាច់មានលុយទៅទិញទេមិនចាំបាច់មានអំណាចទៅគៀបគេទេទៅបយល់គាត់ឲ្យយល់រួចហើយងើបឡើងទាំងអស់គ្នាដើម្បីផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាលោកខឹមវាសនាបានលើកឡើងបន្តទៀតថាដើម្បីដាក់ប្រជាធិបតេយ្យនៅស្រុកខ្មែរយើងបានគឺដាច់ខាតត្រូវកសាងវប្បធម៌ប្រជាធិបតេយ្យឲ្យប្រជាពលរដ្ឋជាមុនសិនរបៀបនៃការធ្វើនយោបាយត្រូវធ្វើឲ្យប្រជាពលរដ្ឋទាំងអស់គ្នាទទួលអារម្មណ៍ថាគណៈបកប្រជាធិបតេយ្យគឺជាគណៈបករបស់ពួកគាត់ហើយធនធានមនុស្សដែលអាចកសាងបានគឺត្រូវតែប្រកបដោយការយល់ដឹងចំពោះអ្នកនយោបាយគឺត្រូវមានសារជាប្រជាធិបតេយ្យពីកំណើតក្នុងអារម្មណ៍គ្មានវណ្ណៈអ្នកធំអ្នកតូចជាមនុស្សសាមញ្ញគ្មានអ្វីអស្ចារ្យជាងប្រជាពលរដ្ឋឡើយពីខ្ញុំជ័យឥដំធ្វើសេចក្តីរាយការណ៍ពីទីស្នាក់ការប្រចាំខេត្តសៀមរាបចង់ធ្វើប្រជាធិបតេយ្យបើមិនកសាងវប្បធម៌ប្រជាធិបតេយ្យឲ្យប្រជាពលរដ្ឋខ្មែរទេប្រទេសនឹងមិនអាចក្លាយទៅជាប្រជាធិបតេយ្យបានឡើយវប្បធម៌ប្រជាធិបតេយ្យចង់ធ្វើប្រជាធិបតេយ្យដាច់ខាតត្រ
ូវតែកសាងវប្បធម៌ប្រជាធិបតេយ្យឲ្យទៅប្រជាប្រដ្ឋស្័យទៅវប្បធម៌ប្រជាធិបតេយ្យបងប្អូនវប្បធម៌ដែលមានក្នុងអារម្មណ៍ថានេះគឺជាប្រទេសរបស់យើងអ្នកកាន់ការងារប្រទេសជាតិជាអ្នកស៊ីប្រាក់ខែយើងស្ថិតនៅក្រោមអំណាចរបស់យើងជាប្រចាំមិនអំណាចរបស់យើងមានតែថ្ងៃបោះឆ្នោតទេអំណាចជាម្ចាស់ប្រទេសឲ្យតែប្រមូលគ្នាបាន 50% បូក1ហើយគឺអំណាចរបស់យើងមានជាប្រចាំទៅលើអ្នកតំណាងតែស្រុកខ្មែរគេថាបោះឆ្នោតហើយគឺចប់ហើយប្រជាធិបតេយ្យមានតែថ្ងៃបោះឆ្នោតទេរដ្ឋាភិបាលថាអញ្ចឹងសំរងស៊ីកឹមសខាថាអញ្ចឹងដែរប្រជាធិបតេយ្យគឺគេឲ្យប្រជារដ្ឋទៅបោះឆ្នោតខ្ញុំថាគ្រាន់តែលើតែគេឲ្យហ្នឹងគឺវាចប់បាត់ហើយមានគេឲ្យឯណាយើងតែទៅបោះឆ្នោតហ្នឹងគឺយើងតែទាមទារថាយើងត្រូវតែបោះឆ្នោតឬតំណាងរបស់យើងកសាងវប្បធម៌ប្រជាធិបតេយ្យបងប្អូនកសាងវប្បធម៌របស់ពួកយើងមនុស្សដែលវាគ្មានដួងចិត្តជាអ្នកប្រជាធិបតេយ្យទេបងប្អូនវាអាចធ្វើសកម្មភាពខ្លះបន្លំផ្នែករបស់បងប្អូនមើលឃើញថាដូចវានឹងប្រជាធិបតេយ្យប៉ុន្តែវាមិនអាចធ្វើគ្រប់រឿងបានទេវប្បធម៌ប្រជាធិបតេយ្យគឺវប្បធម៌របស់ពួកយើងពួកយើងបងប្អូនមើលវេទិកានឹងមើលសំជាវេទិការបស់ពួកយើងឯងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសំរងស៊ីកឹមសុខានិងពួកអាហារ3354ក្បាលទៀតរបស់គណៈបកសង្គ្រោះជាតិវានិយាយថាម៉េចឯងវានិយាយថាវាកសាងប្រជាធិបតេយ្យពួកនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ថាគាត់ក៏ប្រជាធិបតេយ្យដែរប្រជាធិបតេយ្យវាទាល់តែអ្នកដែលនិយាយនឹងមានអារម្មណ៍ថាជាពួកយើងពួកយើងម្ចាស់ប្រទេសឃើញគាត់ខំប្រឹងធ្វើពួកយើងធ្វើសាមញ្ញសំរងស៊ីកឹមសុខាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ខំចុះផ្សារដែរខ្ញុំដើរផ្សារដែរបងប្អូនពីព្រោះខ្ញុំមានអារម្មណ៍ថាខ្ញុំអត់មានអីពិសេសជាងបងប្អូនទេបងប្អូនដើរផ្សារខ្ញុំក៏ដើរផ្សារខ្ញុំត្រូវការទិញខ្ញុំទៅខ្ញុំមិនមែនទៅយកប្រជាប្រិយភាពទេណាតោះខ្ញុំមានការត្រូវទិញខ្ញុំទិញបន្លែខ្ញុំទៅទិញបន្លែដែរខ្ញុំទិញខោអាវខ្ញុំទៅទិញខោអាវពីព្រោះខ្ញុំមានអារម្មណ៍ថាអត់មានអីខុសគេទេខ្ញុំគឺប្រជាប្រដ្ឋដូចគ្នាដែរថាបើតែខ្ញុំមានចំណេះដឹងជាងបងប្អូនណាតែខ្ញុំមានអារម្មណ៍ថានេះគឺជាប្រទេសរបស់ពួកយើងខ្ញុំអត់មានអារម្មណ៍ថាអីពិសេសពួកហ្នឹងគេខំធ្វើគេចោះដែរគេដើរផ្សារដែរដើម្បីអីប្រឡប់ប្រជាប្រដ្ឋថាពួកគេហ្នឹងគេមានអារម្មណ៍ថាប្រទេសហ្នឹងជាប្រទេសរបស់ពួកគេគេសាមញ្ញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើសំជាងគេសំរងស៊ីកឹមសុខាទៅផ្សារដែរមានកម្រងកាសហើយអាវធំអស់ចាយ៉ាងហ្មងអាធ្វើអត់សំប៉ុន្តែបើគេធ្វើបងប្អូនវាចោលដានចោលដានណាឲ្យយើងអាចសង្កេតបានគេគ្មានអារម្មណ៍ថាប្រទេសនឹងជាប្រទេសរបស់ពួកយើងទាំងអស់គ្នាយើងទាំងអស់គ្នាជាម្ចាស់ប្រទេសវប្បធម៌ប្រជាធិបតេយ្យគេអត់មានអារម្មណ៍អញ្ចឹងពេលដែលគេធ្វើបានខ្លះដល់កន្លែងខ្លះគេអត់ដឹងថាត្រូវធ្វើម៉េចឧទាហរណ៍ខ្ញុំមកបងប្អូនអារម្មណ៍របស់ខ្ញុំបងប្អូនក៏ម្ចាស់ប្រទេសខ្ញុំក៏ម្ចាស់ប្រទេសយើងទាំងអស់គ្នាជាពលរដ្ឋដូចគ្នាកុំមកជេរអញតពីតពៀនអញជេរវិញអញជេរវិញលើកលែងតែហែងថោកដល់កណត់ជេរទៅវាថោកទាំងអញអានឹងអញខ្ជិលជេរហ្មងពីព្រោះអញមើលឃើញថាហើយលែងខ្វល់អំពីតម្លៃរបស់ខ្លួនឯងហើយធ្វើម៉េចឲ្យតែបថោកអញបានមនុស្សអញ្ចឹងអញមិនទៅជេរមិនទៅចលក់មាត់ជាមួយហើយដោយសារអញអ្នកធំមិនអញ្ចឹងទេដោយសារអញយល់ថាហើយវាអត់មានតម្លៃសម្រាប់ញាយប៉ិនក្រៅពីហ្នឹងបងប្អូនជេរខ្ញុំមិនសួរខ្ញុំជេរវិញដល់ពេលពួកហ្នឹងគេអត់ដឹងគេអត់មានអារម្មណ៍ថានឹងគឺជាប្រជាប្រដ្ឋដូចគេដែរគេអត់មានអារម្មណ៍ថាខ្លួនគេជាប្រជាប្រដ្ឋដែរគេថាម៉េចហេ
យើងជាអ្នកដឹកនាំណាបើគេជេរយើងយើងត្រូវសង្ងំស្ងៀមឲ្យគេជេរទៅអញថាហ่าមិនបានហើយចម្លែកខុសគេអញ្ចឹងហ่าគ្រាន់តែចង់ជួយគេសោះហ្នឹងឲ្យអង្គុយឲ្យគេជេរយើងណាចង់ធ្វើជាអ្នកដឹកនាំមានថាយើងចង់ជួយគេដូច្នេះអង្គុយឲ្យគេជេរទៅអញថាគ្រាន់តែចង់ជួយគេសោះហ្នឹងមិនអង្គុយឲ្យគេជេរអានឹងមកពីហើយចង់បានធ្វើធំហ្មងតែអញចង់ជួយគេណាកុំមកជេរអញតែពីជេរវិញបងប្អូនចឹងខ្ញុំជេរតាម Facebook វិញតាដាក់ខ្ញុំដាក់វិញព្រោះអីបងប្អូនជាអារម្មណ៍ថាប្រទេសហ្នឹងជាប្រទេសរបស់យើងទាំងអស់គ្នាអញជាប្រវត្តិហើយក៏ជាប្រវត្តិប្រជាប្រដ្ឋដល់ពេលអាអ្នកផ្សេងផ្សេងដែលវប្បធម៌ប្រជាធិបតេយ្យវាអត់មានក្នុងចំណូលចិត្តវាដឹងវាថាម៉េចទេជាអ្នកដឹកនាំយើងមិនត្រូវជេរគេវិញអញ្ចឹងទេអញថាហ្នឹងហើយមានអារម្មណ៍ថាខ្លួនឯងហ្នឹងចម្លែកខុសគេជាអ្នកធំហ្នឹងប្រជាធិបតេយ្យទោះតែកសាងវប្បធម៌ប្រជាធិបតេយ្យគឺវប្បធម៌របស់ពួកយើងពួកហ្នឹងវាអាចដើរចូលផ្សារបានពួកវានឹកឃើញថាហេតុសាមញ្ញគេចូលផ្សារប៉ិនដល់ពេលអាចេតោះជេមកវាមានអារម្មណ៍ជាអ្នកធំវាមានជេកើតណាដល់ពេលយើងវិញអារម្មណ៍របស់យើងថាហេគេក៏អញ្ចឹងអញក៏ចឹកដល់ពេលដាក់អញដាក់វិញបងដល់ពេលគេថាហេអ្នកធំអត់អញ្ចឹងឯងអ្នកដឹកនាំខ្ញុំថាអញមិនដឹងអ្នកដឹកនាំមិនអីមិនអីហ่าប៉ិនអារម្មណ៍របស់អញតែជេអញមិនស្រួលអញចង់ជេវិញអញ្ចឹងហើយបើអញ្ចឹងគេថាដឹកនាំប្រទេសអត់ការអាមបាច់បោះឆ្នោតទេអញអញ្ចឹងហ่ะកុំថាធ្វើតាធ្វើទីប្រធានបកមួយធ្វើនាយករដ្ឋមន្ត្រីក៏ដោយតាជេអញមិនស្រួលជេវិញអញដាក់ប្រៅវិញឲ្យទៅជាវប្បធម៌របស់ពួកយើងបងប្អូនប្រជាធិបតេយ្យបើមិនកសាងវប្បធម៌ប្រជាធិបតេយ្យគឺវប្បធម៌ពួកយើងទៅក្នុងសន្តានរបស់ប្រជាប្រដ្ឋទេបងប្អូនអត់ធ្វើប្រជាធិបតេយ្យបានទេប្រជាធិបតេយ្យទោះតែធ្វើមិនឲ្យដោះអារម្មណ៍ក្នុងដើមទ្រូងរបស់ប្រជាប្រដ្ឋណាគឺថាពួកយើងទាំងអស់គ្នាជាម្ចាស់ប្រទេសនាយករដ្ឋមន្ត្រីក៏ដោយអត់មានមកសម្ដេចអត់អីទេអត់ទេគឺមានតែលោកនាយករដ្ឋមន្ត្រីនឹងហ្មងដោយអើកោដប់ចឹងឡយហ្មងលោកនាយករដ្ឋមន្ត្រីសាមញ្ញធម្មតាដូចគេដូចអញកសាងវប្បធម៌មួយនឹងទុកឲ្យកូនចៅយើងជំនាន់ក្រោយទឹកដីអង្គររបស់យើងល្អណាស់បងប្អូនមានសម្បត្តិវប្បធម៌អង្គរវត្តមួយល្បីអស្ចារ្យលើពិភពលោកគ្មានអ្នកធ្វើបានទេមានទឹកដីមួយដីមានជីជាតិស្ថិតនៅកន្លែងមួយល្អអត់មានផ្ទុះភ្នំភ្លើងអត់មានខ្ចោលខ្ជុះអីខ្លាំងទេល្អមែនតើនៅសល់តែធនធានមនុស្សទេកសាងវប្បធម៌ប្រជាធិបតេយ្យឲ្យប្រជាប្រដ្ឋទៅកាលណាមានវប្បធម៌ប្រជាធិបតេយ្យក្នុងអារម្មណ៍គាត់ដឹងថាខ្លួនគាត់ជាម្ចាស់ប្រទេសពេលនោះគាត់មានកាតព្វកិច្ចក្នុងការចូលរួមជាមួយនឹងពួកយើងរឿងកិច្ចការប្រទេសជាតិហើយអារម្មណ៍អារម្មណ៍តែអារម្មណ៍ម្ចាស់ប្រទេសហើយអារម្មណ៍គេហ្នឹងមិនមែនជាអ្នកធំផ្ដល់វាសនាឲ្យយើងសុខទុក្ខឲ្យយើងអត់យើងអត់មានអារម្មណ៍អញ្ចឹងអារម្មណ៍ថាអ្នកទាំងអស់គ្នាហ្នឹងស៊ីប្រាក់ខែយើងយើងជាម្ចាស់ប្រទេសតែមានអារម្មណ៍បែបហ្នឹងក៏ចូលរួមដែរតែសប្ងាយអ្នកនយោបាយផ្សេងហ្នឹងបងប្អូនប្រជាប្រដ្ឋសឹងណាប្រជាប្រដ្ឋក៏មានអារម្មណ៍អញ្ចឹងបើមានអារម្មណ៍អញ្ចឹងអត់អាចធ្វើប្រជាធិបតេយ្យបានទេបងប្អូនត្រូវកសាងវប្បធម៌ប្រជាធិបតេយ្យពាក្យថាវប្បធម៌មានន័យថាដាំមិនដុះទៅក្នុងសន្តាននៅវប្បធម៌របស់ពួកយើងម្ចាស់ប្រទេសទាំងអស់គ្នាបងប្អូនហើយតើសរងតើកម្មាតើតួនាទីលុយកាក់ដែលបងប្អូនបានតិចបន្តួចពីសង្គមនឹងវាមានតម្លៃស្មើជាមួយនឹងភាពជាម្ចាស់នៅលើប្រទេសមួយឬយ៉ាងម៉េចបងប្អូន